ហើយគេហៅថាស៊ីព័មព័មមកច្រើនច្រើនគ្នាអញ្ចឹងទៅ
ហើយវាខំគ្នាចាប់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 អូបានអានេះសរសៃធម្មជាតិបាទអូសាច់ផ្អែមមកនេះមកអាហារត្រីនេះនៅមានដើមស្វាយដល់នេះម្ចាស់ហ្នឹងហ្នឹងម្ចាស់គេហ្នឹងដីអូនហ្នឹងទឹកតាមតាមគូសអតាមគូសអបាទដីធំធំស្វាគូសអទឹកស្វាគូសអមកបងម៉ានទឹកផុតរៀមហើយទឹកផុតរៀមត្រីចាញ់ទឹកជ្រៅពេកក៏បងអត់បានដែរបាទត្រីវាស្គកឆោកកុំរៀមហ្នឹងគេហៅរៀមរៀមបាទរៀមហ្នឹងវានៅឆោកកុំរៀមហ្នឹងយើងបងអត់បានដែរដល់ពេលវាចាញ់ផុតទៅវាមកកដាលដាងទឹកយើងបងបានចូលឯចូលចិត្តនេសាទបបាញ់ចង់អអត់និយាយទៅអានេះស្ពែអង្គលបើសិនជាកូនខ្ញុំអាចដល់ត្រើយខ្ញុំគិតថាខ្ញុំដល់អត់មានត្រូវធ្វើអីទៀតហងក្រៃសក់គេក្រៅអូខេឡានឯងខ្ញុំនិយាយទៅតើមានមិត្តភក្តិតំតំអីត្រូវទៅអាហ្នឹងបានទៅបើថានេះឲ្យសក់សក់នឹកឃើញមូលគេទៅងាយទេទៅផ្ដេសផ្ដាស្ទឹងវិញផងមិនស្មានដែរតាំងពីណាពីណីមកជាប់ delay ដែរអត់បាទជាប់ delay ជាប់បាំងទៅក្រុមបាំងណោះទេអូជាប់បាំងណោះទេបាទជាប់ទនីលទនីលអានេះពីលើទនីលជាប់ពីលើទនីលไปเจอนะมาเคยเคยจ้องมองมาผู้ฮาลสู้สู้น้ําเคยโนโนเงือกฉอกอันนั้นอะไรอ่ะเงือกฉอกอ่ะอันนั้นยังดังได้แล้วมีบทมันตึกสู้สู้ซ้อมออกเวียได้นะเงือก